អេគ្រាន់តែបើកក្បាលវីដេអូមកចាញ់បាត់អ្នកទាំងអស់គ្នាគឺប្រូណាតាគេបោះពាក្យសម្ដីមកអញ្ចឹងគ្រាន់តែចង់ថាចេះ account ខ្ញុំអីខ្ញុំចាញ់រឿងខ្ញុំមិនតែចាញ់យ៉ាងម៉េចតរ៉ែមិនតាន់បែកផងហើយអាប៉ែហ្នឹងគាត់ហ៊ាននិយាយចឹងដោយសារតានេះកន្លែងហ្នឹងគឺខ្ញុំតាមស៊ី Roger គឺថាខ្ញុំស៊ី Roger ហ្នឹងខ្ញុំស៊ីបានណាប៉ុន្តែ Roger ហ្នឹងគឺគាត់ហ្នឹងខ្ញុំមិនដឹងថាឌឺឬក៏អីទេគាត់ recall គាត់អីចឹងទៅហើយថាគេ recall អី recall ទៅខ្ញុំអត់ខ្វល់ជាមួយទេដោយសារតា game លេងសบายសบายហើយខ្ញុំពេលដែលស៊ីបានខ្ញុំក៏ recall វិញទៅហ្នឹងឯងមានទៅមានមកកុំឲ្យមានតែទៅអត់មកមានតែមកអត់ទៅនិយាយទៅរឿងហ្នឹងវាធម្មតារឿង recall រឿងអីហ្នឹងគឺអត់មានពីណាប្រកាន់ពីណាទេគ្រាន់តែថាអាប៉ែហ្នឹងគឺនិយាយមកគឺជឿជាក់សាហាវហ្មងហ្នឹងគេមិនតន់ឈ្នះផងអញ្ចឹងខ្ញុំចូលចិត្តផុសឲ្យអ្នកដែលថាជឿជាក់អញ្ចឹងបាក់មុខដោយសារតែកន្លែងហ្នឹងគេស៊ីខ្ញុំបានហើយគេស៊ីបានទាំងគ្នាខ្ញុំមិនសទ្ធាហ្នឹងទៀតតែពេលទៅគេក៏បោះពាក្យសម្ដីហ្នឹងមកហ្មងទៅហើយខ្ញុំគ្រាន់តែឃើញអញ្ចឹងខ្ញុំមានទៅប្រកាន់អីច្រើនទេគ្រាន់តែថាខ្ញុំចង់ប្របាក់មុខមនុស្សដែលនិយាយមកជឿជាក់តែខ្លួនឯងមិនចង់ឈ្នះខ្ញុំក៏វខុសហ្គេមបដ ாய் ដំបងខ្ញុំមានសូវវខុសហ្គេមហ្មងទេខ្ញុំដេកលេងធម្មតាណាប៉ុន្តែគ្រាន់តែឃើញអាប៉ែណាតាហ្នឹងគាត់ឆាតចឹងមកគឺថាសម្ពាធឈាមខ្ញុំឡើងបដ ாய் ទៅពេលអញ្ចឹងគឺខ្ញុំត្រូវតែវខុសហ្គេមហ្នឹងហ្គេមហ្នឹងគឺត្រូវតែឈ្នះហើយទៅដូចអ្នកនរគ្នាឃើញអញ្ចឹងណាគឺថា Lord របស់គេហ្នឹងបុកមកដល់មុខផ្ទះខ្ញុំហើយហើយខៀខាងគេហ្នឹងលើសខ្ញុំ5ខៀខ្ញុំ23គេ28ទៅពេលអញ្ចឹងគេជឿជាក់100%តែគេនឹងឈ្នះហើយហើយអាប៉ែផ្លោកជាំហ្នឹងក៏គាត់មិនមែននិយាយតែប៉ុណ្្នឹងដែរគឺនិយាយច្រើនទៀតហើយខ្ញុំក៏បានតឲ្យដែរអាក្បាលដំបងតហ្នឹងគឺខ្ញុំដាក់ chat ជា team ទេខ្ញុំអត់បានដាក់ all ទេអញ្ចឹងគេមើលអត់ឃើញទេហើយចាប់ផ្ដើមរៀង late បន្តិចហើយមកដល់កន្លែងហ្នឹងគឺគាត់រៀងបាត់ភាពជឿជាក់របស់គាត់ទៅដោយសារតែឃើញគ្នាគាត់ឡើង3 4នាក់ចូលមកវាយខ្ញុំតែអត់ងាប់ណាហើយបន្ទាប់មកទៀតទៅអាប៉ែហ្នឹងគេក៏បានបោះពាក្យសម្ដីមកទៀតថាហ៊ានម៉េះ bro ហាហ៊ានហ៊ានរឿងខ្ញុំ account ខ្ញុំ hero ខ្ញុំខ្ញុំចូលទៅវាយរឿងខ្ញុំហើយអ្នកទាំងអស់គ្នាកន្លែងហ្នឹងគឺខ្ញុំអត់មានបានហ៊ានអីទេខ្ញុំនិយាយត្រង់ហ្មងគឺខ្ញុំគ្រាន់តែបើកអា passive ហ្នឹងហើយដើរធម្មតាធម្មតាទេប៉ុន្តែកលូនេះកលូចុះឡើងចុះឡើងទាញខ្ញុំចូលទៅដល់ turret បណ្ដោយទៅមិនមែនតែកលូទេកលូអាកលូហ្នឹងវាអស់មួយតង់ឯងចាំមើលតិចទៀតណាការករាហ្នឹងគេមាន flame shot គេបោះ skill ទី1មកគេចូល skill ទី2មកណបាញ់ខ្ញុំចឹងទៀតដល់ពេលចឹងខ្ញុំចេញមកអត់រួចទេហើយខ្ញុំក៏ងាប់ដល់មុខ turret គេហ្នឹងទៅហើយគេក៏បោះពាក្យសម្ដីថាហ៊ានមេះ bro ហ្នឹងទៅនិយាយទៅគឺគេនិយាយអីទៅខ្ញុំអត់បានតបតទេគឺខ្ញុំចាំយកមកផុសហ្មងហើយខ្ញុំធំក្លិនមនុស្សបាក់មុខអ្នកទាំងអស់គ្នារបៀបថាធំក្លិនមនុស្សដែលថាអួតឲ្យបាក់មុខគាត់ប៉ុន្តែបើថាអ្នកទាំងអស់គ្នាអត់បានធំក្លិនទេទីទៀតហ្នឹងឃើញហើយហើយអាកន្លែងហ្នឹងក៏គេអត់តន់ចប់ដែរគេបាននិយាយថាមើលហូមផងបើយើងបកប្រែខ្មែរគេហៅនិយាយថាមើលផ្ទះផងផ្ទះគឺគេត្រូវលួចហើយត្រូវបានគេលួចហើយមើលផ្ទះនិយាយពីថាប៉ែហ្នឹងចិត្តល្អហ្មងអ្នកទាំងអស់គ្នាចេះក្រើនរំលឹកឲ្យមើលផ្ទះមើលអីទៀតតាប៉ុន្តែចង់ឲ្យថាផ្ទះខ្ញុំខ្ញុំចេះមើលហើយមិននិយាយច្រើនទេបើកន្លែងនេះវិញគឺជា team fight ចុងក្រោយអ្នកទាំងអស់គ្នាគឺថាក្លិនមនុស្សបាក់មុខមកបតាបតាមែនតើហើយនោះហើយនោះគឺជាមនុស្សបាក់មុខអ្នកទាំងអស់គ្នាមើលឲ្យហើយទៅនោះគ្រាន់តែខ្ញុំបើកអាទៀងទាំងពីរទាំង3រត់ទៅប៉ុន្តែអត់និយាយទេអ្នកផ្សេងនិយាយតែប្រូផ្លោកជាប់មកប៉ែណាតានឹងមួយទេហើយឥឡូវគេព្យាយាមរត់ហើយដោយសារតែរត់អត់រួចទេព្យាយាមរត់មិនក៏ដែរដោយសារតែគ្នាខ្ញុំជាមួយមិនថាតាមទៅរកអាប៉ែហ្នឹងទេដោយសារតែអីចងគំនុំណាហើយដូចនិយាយតែតែចឹងគឺខ្ញុំអត់សូវប្រកាន់ហ្មងទេប៉ុន្តែដោយសារតែអត់សូវមាន content ដែរអញ្ចឹងផុសឲ្យអ្នកទាំងអស់គ្នាមើលហ្មងទៅផុសឌឺដងអាប៉ែហ្នឹងលេងហ្មងទៅដោយសារតែចង់ឲ្យបាក់មុខដែរហ្នឹងហើយឥឡូវហ្គេមហ្នឹងគឺខ្ញុំឈ្នះហើយខ្ញុំមិនដឹងថាអាប៉ែហ្នឹងមួម៉ៅមិនទេដោយសារតែឌឺគេហើយចាញ់ហើយបើតាមខ្ញុំគិតមិនស្រួលបោកទូរស័ព្ទចោលផងដឹងតែបោកបោកស្រួលទូរស័ព្ទខ្លួនឯងអត់អីយ៉ាទូរស័ព្ទម៉ែម៉ែវាយហើយឥឡូវខ្ញុំឌឺវិញឌឺខ្ញុំឥឡូវខ្ញុំឌឺវិញ។